មានតែសេវាកម្មជំនាញប៉ុណ្ណោះដែលអាចចូលទៅក្នុងតំបន់ទាំងនោះបានដោយលោកបានបន្ថែមថាការពាក់ម៉ាសត្របាននៅនាំយ៉ាងខ្លាំងនៅក្នុងស្រុកកាលូម